Elon Musk នឹងលក់ហ៊ុន Tesla ភ្លាមប្រសិនបើ UN ដោះស្រាយបញ្ហាពិភពលោកមួយនេះបានលោក Elon Musk នាយកប្រតិបត្តិ CEO ក្រុមហ៊ុនផលិតរថយន្តអគ្គិសនី Tesla បានប្រកាសឲ្យដឹងថាលោកនឹងលក់ហ៊ុនរបស់លោកមួយចំនួននៅក្នុងហ៊ុន Tesla ភ្លាមប្រសិនបើអង្គការសហប្រជាជាតិ UN អាចចុះប្រាក់6000លានដុល្លារសហរដ្ឋអាមេរិកទៅដោះស្រាយបញ្ហាស្រីឃ្លាននៅជុំវិញពិភពលោកមែននោះនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន CNN នៅថ្ងៃទី2ខែវិច្ឆិកា2021ការប្រកាសបែបនេះត្រូវបានធ្វើឡើងបន្ទាប់ពីលោក David Beasley ប្រធានគ្រប់គ្រងកម្មវិធីស្បៀងអាហារពិភពលោកនៃអង្គការសហប្រជាជាតិ WFP បានថ្លែងថាក្រុមហ៊ុនកម្ពុជាមហាសេដ្ឋីពាន់លានដុល្លារទាំងអស់នោះគួរតែចាប់ផ្ដើមគំនិតគិតគូរពីបញ្ហានេះជាពិសេសគឺបរិយកម្ពុជាមហាសេដ្ឋីដែលមានទ្រព្យសម្បត្តិច្រើនបំផុតនៅលើលោក Jeff Bezos ម្ចាស់ក្រុមហ៊ុន Amazon និងលោក Elon Musk នាយកប្រតិបត្តិការក្រុមហ៊ុន Tesla ថ្លែងនៅក្នុងកិច្ចសម្ភាសន៍ជាមួយអ្នកសារព័ត៌មាន CNN លោក David Beasley បានលើកឡើងថាជាក់ស្ដែងណាស់ត្រឹមតែ 2% ប៉ុណ្ណោះនៃទ្រព្យសម្បត្តិរបស់លោកElon Musk គឺមានទឹកប្រាក់រហូតដល់ទៅ6000លានដុល្លារសហរដ្ឋអាមេរិកហើយវាគ្រប់គ្រាន់បំផុតដើម្បីយកទៅជួយដល់មនុស្សកំពុងអត់ឃ្លានទាំង42លាននាក់នៅជុំវិញពិភពលោកដែលកំពុងដាច់ពួរស្ទើរតែស្លាប់ទៅហើយខណៈដែលវាគឺជាដំណោះស្រាយមួយដែលមិនមែនជារឿងអ្វីដែលគួរឲ្យស្មុគស្មាញនោះទេសម្រាប់ពួកមហាសេដ្ឋីទាំងអស់នេះក្រោយពីមានការអំពាវនាវពីសំណាក់ UN លោក Elon Musk បានបង្ហោះសារនៅលើ Facebook សង្គម Twitter ថាប្រសិនបើ WFP អាចបង្ហាញឲ្យច្បាស់លាស់អំពីរបៀបនៃការដោះស្រាយបញ្ហាស្រីឃ្លាននៅជុំវិញពិភពលោកមួយនេះជាមួយនឹងប្រាក់6000លានដុល្លារសហរដ្ឋអាមេរិកនោះខ្ញុំនឹងលក់ហ៊ុនដែលមាននៅក្នុងក្រុមហ៊ុន Tesla ហើយផ្ដល់ឲ្យ UN ភ្លាមប៉ុន្តែកម្ពុជាមហាសេដ្ឋីលេខ2លំដាប់ពិភពលោករូបនេះក៏បានសង្កត់ធ្ងន់ផងដែរថាប៉ុន្តែត្រូវបើកចំហជាសាធារណៈហើយបានឃើញអំពីរបៀបនៃការចំណាយប្រាក់ទាំងនោះក្រោយពីលោក Elon Musk បានបង្ហោះសារបែបនេះលើ Twitter រួចមកលោក David Beasley ក៏បានឆ្លើយតបនៅលើ Twitter វិញផងថាគាត់អាចធានាបាននៅចំពោះមុខកម្ពុជាមហាសេដ្ឋី Elon Musk ថា WSP មានប្រព័ន្ធយ៉ាងដំឡាភាពនិងគណនីបើកចំហហើយក្រុមការងាររបស់លោក Elon Musk អាចធ្វើការជាមួយនឹងយើងបានដើម្បីបញ្ជាក់ពីទំនុកចិត្តលោក David Beasley បានបន្ថែមថា6000លានដុល្លារសហរដ្ឋអាមេរិកនឹងមិនដោះស្រាយភាពអត់ឃ្លានពិភពលោកបានទាំងស្រុងនោះទេប៉ុន្តែវានឹងការពារអស្ថិរភាពសមរភូមិនយោបាយការធ្វើចំណាត់ស្រុកដ៏ធំនឹងជួយសង្គ្រោះមនុស្ស42លាននាក់នៅលើកែមនៃភាពអត់ឃ្លានហើយអ្វីដែលជាបញ្ហាធ្ងន់ធ្ងរជាងនេះទៅទៀតនោះគឺវិបត្តិដែលមិនធ្លាប់មានពីមុនមកដែលកើតឡើងដោយសារតែ COVID-19 ចំនួននឹងការប្រែប្រួលអាកាសធាតុគួរបញ្ជាក់ផងដែរថាការពីសប្តាហ៍មុនក្រុមហ៊ុន Tesla ក្រោមការដឹកនាំរបស់លោក Elon Musk បានក្លាយជាក្រុមហ៊ុនមួយដែលមានតម្លៃលើទីផ្សាររហូតដល់ទៅ1000លានដុល្លារសហរដ្ឋអាមេរិកដែលបានបង្កើតប្រវត្តិសាស្ត្រថ្មីនិងក្លាយជាក្រុមហ៊ុនអាមេរិកទី6ដែលឈរដល់កម្រិតមួយនេះនឹងខ្ញុំវលាកម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដែរក្រុមហ៊ុន OS Rival Marketing Cambodia សម្ផស្សសុខភាពឧត្តមភាពធីម Firmix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Kara Perfume Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់ទឹកខ្លាញ់ជួយសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក